بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله جب أتحام لنصوم أكون أستاذ بدري ហើយនឹងក្រុមការងារដែលទួនទួនតែងតែរៀបចំកម្មវិធីសម្រាប់ទួនទួនទាំងអស់គ្នាហើយនឹងមីមីជាពិសេសគិតថាអัลฮัมดุลิลลาห์ទោះបីជាយុគបន្តិចក្តីក៏គិតតែងតែឃើញថាមីមីនៅតស៊ូជាមួយគ្នាហើយដែលលន់ឃើញជាប្រចាំគឺមានកម្មវិធីរហូតយ៉ាងនេះហើយគឺជាប្រការមួយដែលល្អហើយលន់យើងសង្ឃឹមថាអល់ឡោះជាម្ចាស់ផ្ដល់បរិកាត់និងរ៉ាហ្មាត់ឲ្យយើងគ្រប់គ្រប់គ្នាព្រមីក៏លះបង់ពេលវេលាដើម្បីស្វែងយល់ហើយខាងទួននេះក៏គាត់រៀបចំយើងឃើញថាការរៀបចំនេះគឺរវល់ណាស់និយាយគេថារវល់មែនទេហើយក៏គាត់នៅតែតស៊ូព្រោះដើម្បីផ្ដល់នូវចំណេះដឹងអ្វីដែលយើងមានហើយតិចតួចម្នាក់ម្នាក់គឺយើងបានផ្ដល់ឲ្យគ្នាទៅវិញទៅមកអញ្ចឹងអัลฮัมดุลิลลาห์ថ្ងៃនេះលិនសូមចូលរួមក្នុងការរំលឹកនៅចំណុចមួយដែលតែងតែមានជាសំណួរជាប្រចាំហើយដែលរឿងនេះវាមិនមែនជារឿងមួយនៅណាមួយធ្លាប់ឆ្លងកាត់ទេព្រោះអ្នកដែលឆ្លងកាត់ហើយអត់មកប្រាប់យើងវិញទេអញ្ចឹងរឿងនេះជារឿងអាកំបាំងណាស់ប៉ុន្តែយើងជឿរឿងអាកំបាំងទាំងអស់នេះវាអាស្រ័យទៅលើផុសតាងដែលមានបញ្ជាក់ពីគម្ពីរអល់កុរអានឬក៏ហាឌីសនប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍សាឡាំអញ្ចឹងឲ្យតបដែលមានពិតពីអល់ឡោះជាម្ចាស់ហើយនឹងពីព្យាករីរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់វាយិបយើងត្រូវតែជឿចិត្តថ្ងៃនេះលិនសុំលើកយកអំពីហាឌីសមួយដែលមានដំណើររឿងវែងជុំវិញបញ្ហាអល់ឡោះហូនញាវាមនុស្សនឹងយ៉ាងម៉េចហើយញាវានឹងទៅណាហើយចុងបញ្ចប់ដល់កន្លែងណាវិញអានេះគឺជាអ្វីដែលយើងឃើញថាមានហាឌីសបញ្ជាក់យ៉ាងច្បាស់ហើយដូចលននឹងនិយាយខាងដើមថាអ្នកដែលទៅហើយអត់មានមកប្រាប់យើងទេទៅហើយទៅហើយអត់មានមកទេទាំងលនបើថាទៅហើយក៏លនមិនបានមកប្រាប់ដែរហើយមីក៏ដូចគ្នាទៅវាក់បងប្អូនក៏ដូចគ្នាណាអញ្ចឹងរឿងនេះជារឿងមួយដែលយើងត្រូវជឿត្រឹមតែផុសតាងដែលមានបង្ហាញនៅក្នុងហាឌីសនេះរឿងវែងបន្តិចអញ្ចឹងលនសុំមិនអានជាភាសាអារ៉ាប់ទេហើយសុំយកការបកប្រែតែម្ដងដោយសារវែងបន្តិចអញ្ចឹងយើងត្រូវការពេលវេលាបើសិនជាលនអានអារ៉ាប់ទៀតប្រមាណទំព័រអារ៉ាប់នោះទាំងភាសាអារ៉ាប់ហាឌីសនេះវិញអញ្ចឹងហាឌីសនេះគឺនាំមកដោយសាហាបនប៊ីម្នាក់ឈ្មោះបារ៉ាអ៊ីប្នូអាហ្ស៊ីបរ៉ាឌីយ៉ាឡោះអានអញ្ចឹងបារ៉ាអ៊ីប្នូអាហ្ស៊ីបនេះគឺជាដំណើររឿងដែលគាត់បាននៅជាមួយនឹងនប៊ីហើយនប៊ីជាអ្នកដែលនិយាយរឿងនេះប្រាប់ព្រោះបារ៉ាអ៊ីប្នូអាហ្ស៊ីបនេះក៏ជាសាហាបនប៊ីដែរលោកមិនបានដឹងអីទេគ្រាន់តែដំណើររឿងនេះគាត់បានឃើញបានជួបនៅជាមួយនឹងរ៉ាសូលរ៉ាសូលទេដែលជាអ្នកដែររំលឹកនេះគឺនប៊ីយើងមូហាម៉ាត់ឌុលសឡាំបារ៉ាអ៊ីប្នូអាហ្ស៊ីបគាត់បាននិយាយថានៅថ្ងៃមួយគាត់ថាពួកយើងបាននាំគ្នាចេញទៅជាមួយនឹងនប៊ីយើងមូហាម៉ាត់ឌុលសឡាឡោះអាឡៃសឡាំនៅក្នុងការរៀបចំសាកសពបារ៉ាអាល់អាន់សារីម្នាក់អញ្ចឹងបារ៉ាអាល់អាន់សារីម្នាក់នេះគាត់បលាំងសាហាបនប៊ីចឹងនប៊ីគឺតែងតែចូលទៅរៀបចំសាកសពជាមួយនឹងបណ្ដាសាបិតផ្សេងផ្សេងទៀតនេះជាទម្លាប់របស់លោកហើយគាត់បាននិយាយថាពេលដែលយើងចេញដំណើរទៅជាមួយនប៊ីនេះក៏ទៅដល់ទីភ្នោហើយនៅពេលនោះគេកំពុងតែដាក់មយិតនេះចូលទៅក្នុងលៀងលហាត់
ដោយតែយើងធ្លាប់ធ្វើសម្រាប់មួយយ៉ាត់នេះមួយនោះគឺចឹងឯងចឹងពេលដែលកំពុងតែបញ្ចុះមួយយ៉ាត់នេះនៅពេលយើងមូហាម៉ាត់សុលសឡាមលោកក៏ទៅអង្គុយពេលដែលដាក់មួយយ៉ាត់ចុះហ្នឹងហូកុំវាអនុញ្ញាតឲ្យយើងអង្គុយបានណាពេលដែលយើងអង្គុយទៅនេះគឺលោកអង្គុយមុនហើយលោកបែរមុខសំដៅទៅទីបលាត់នេះជាសម្ដីរបស់បារ៉ាក់ណាបារ៉ាក់អ៊ីប៊ីនអាស៊ីបដល់ពេលនប៊ីអង្គុយចុះចប់ចឹងទៅបារ៉ាក់ហ្នឹងក៏ថាបណ្ដាសាវ័តទាំងអស់ហ្នឹងក៏អង្គុយជុំវិញរ៉ាស៊ូលុលឡោះសុលសឡាមដែរអញ្ចឹងជុំវិញរ៉ាស៊ូលពេលដែលអង្គុយជុំវិញនេះគាត់បាននិយាយអំពីស្ថានភាពដែលគាត់អង្គុយហ្នឹងគឺមានន័យថាកាអានណាអាឡារូស៊ីណាអតៃមានន័យថាប្រៀបបានដូចជាសត្វវាទុំនៅលើក្បាលពួកយើងអញ្ចឹងអញ្ចឹងចង់និយាយថាកាលណាស្ថានភាពមនុស្សដែលអង្គុយហើយមានអីទុំពីលើសត្វទុំពីលើយើងអត់ហ៊ានកម្រើកខ្លួនទេតែលុសត្វនឹងវាផ្អើលអញ្ចឹងគាត់ចង់និយាយថាស្ថានភាពរបស់សាវ័ននប៊ីពេលណាដែលជុំនប៊ីពេលណាហើយដែលចង់រៀនសូត្រអីពីនប៊ីគឺអង្គុយដោយស្ងៀមស្ងាត់តែម្ដងដើម្បីក្រេបយកចំណេះដឹងណាហើយនប៊ីយើងមូហាម៉ាត់សុលសឡាមនៅនឹងដៃរបស់លោកមានដបងមួយមានឈើមួយហើយលោកក៏យកវាទៅចុចក្នុងដីធម្មតាលោកគេថាចុចដីបំណងចង់មានបំណងអីមួយដើម្បីបាយានប្រាប់សហវត្តរបស់លោកហើយលោកក៏មើលទៅលើមេឃបន្ទាប់មកលោកសម្លឹងមកខាងក្រោមនៅដីវិញហើយលោកក៏គេថាក្រោយមកលោកក៏មើលឡើងទៅលើមេឃម្ដងទៀតរយៈពេល3ដងធ្វើដូច្នេះណាបន្ទាប់មកលោកចាប់ផ្ដើមមានប្រសាសន៍ប្រាប់សហវត្តរបស់លោកថាចូលពួកអ្នកទាំងអស់គ្នាសូមព្រះអម្ចាស់ហូសុបហានតាឡាជាម្ចាស់ឲ្យបញ្ជាពីអាហ្សាបគូវតគាត់ថាដូច្នេះចំនួន2ឬក៏3ដងអញ្ចឹងចំណុចនេះគឺចង់បង្ហាញប្រាប់យើងថាសូមបីតនប៊ីណែនាំយើងឲ្យយើងសុំពីអល់ឡោះឲ្យជៀសផុតពីកូបូតអាហ្សាបនៅកូបូតនេះព្រោះស្ថានភាពអាហ្សាបនៅក្នុងកូបូតនេះគឺវាធ្ងន់ធ្ងរមានហេតុខ្លះបង្ហាញថាប្រសិនបើនឹងឆ្លងកាត់អាហ្សាបកូបូតផុតមានន័យថាបន្ទាប់ពីនឹងមកគឺងាយស្រួលបំផុតអាហ្សាបកូបូតនេះគឺតាំងពីពេលដែលបូឡាំងម្នាក់ណែបូឡាំងទៅគឺទទួលហើយបើសិនជាគាត់មានមិនមែនចាំដល់ថ្ងៃកិយាម៉ាត់ទេណាចឹងនប៊ីថាឲ្យសុំ3សុំក៏ថា3ដងថាឲ្យសុំបញ្ជាពីអល់ឡោះឲ្យសុំអល់ឡោះបញ្ជាពីអាហ្សាបនៅកូបូតហើយយើងឃើញថានប៊ីយើងមូហាម៉ាត់សុលសឡាមលោកបានសូត្រទូអើដៃមីតកសូត្រទាំងអស់គ្នានៅពេលដែលយើងសំបីយ៉ាងណាមិនចឹងយើងមិនសូត្រអល់ឡោះមីនីអូឌូប៊ីកាមីនអាហ្សាបិលកាប្រីវ៉ាមីនហ្វិតណាទីលម៉ាហ៊ីយ៉ាវ៉ាលម៉ាម៉ាតវ៉ាមីនសារហ្វិតណាទីលម៉ាស៊ីហ៍ឌីជាលយើងមិនតែងតែទូអើសុំហ្នឹងបើសិនជាអត់ចាំអាហ្នឹងទេនាំគ្នាទន្ទិញអាហ្នឹងព្រោះនប៊ីឲ្យសុំ3 4ចំណុចនេះនៅមុនពេលឲ្យសាឡាមសូត្រសលវ័ននប៊ីចាប់ហើយអស់តាយ៉ាត់ចោមុនឲ្យសាឡាមយើងសូត្រទូអើនេះព្រោះវាសំខាន់អញ្ចឹងដោយអ្វីដែលនប៊ីបានណែនាំមកចូលអ្នកទាំងអស់គ្នាសូមពីអល់ឡោះឲ្យបញ្ជាអំពីអាហ្សាបកូបូតបន្ទាប់មកលោកសូត្រថាអល់ឡោះមីនីអូឌូប៊ីកាមីនអាហ្សាបិលកាប្រី3ពេលដែលលោកណែនាំឲ្យលោកសូត្រឲ្យស្ដាប់ទៀតចំនួន3ដងដែលមានន័យថាអល់ឡោះជាម្ចាស់ខ្ញុំសូមពីអល់ឡោះជាម្ចាស់ឲ្យបញ្ជារូបខ្ញុំនេះអំពីអាហ្សាបកូបូតនប៊ីសូត្រ3ដងចឹងវាជាស្ថានភាពមួយដែលធ្ងន់ធ្ងរណែដែលធ្ងន់ធ្ងរប៉ុន្តែដោយលើកឡើងខាងដើមថាអ្នកដែលទៅគឺមិនបានមកប្រាប់យើងទេបើសិនជាមានតែមួយមកប្រាប់ហ៍ភ្លៀងមិនក៏មកពេញសាលាទួនបន្ទរីដែរលិនជឿជាក់តែអញ្ចឹងបងហើយមិនសិតប្រហែលជាមិនបាច់សៀកវាំងទេតែចាំឯងចាំយ៉ាងស្រាប់ដោយសារមិនឃើញនឹងហើយវានៅសល់តែអ្នកដែលមានជំនឿពិតប្រាកដចំពោះអល់ឡោះជាម្ចាស់ទេដែលអត់ជំនឿក៏ថាវាអត់ដែលឃើញអ្នកខ្លះក៏ថាគេយកកបោទៅហើយហើយអត់ទេអាហ្សាបកបោនេះគឺបញ្ហាអញ្ច
ចឹងនបីបានបន្តទៀតថាសាវត្តដែលបានឃើញថាបន្តទៀតថានៅសម្ដីរបស់លោកថាអានេះសម្ដីរបស់នបីណាថាពិតប្រាកដណាស់ខ្ញុំដែលមានជំនឿខ្ញុំអល់ឡោះដែលមានជំនឿនៅពេលដែលគាត់លាចាក់ផែនដីនេះមានន័យថាផុតពីឌុនយ៉ានេះឈានបោះជំហានទៅរកថ្ងៃអាខិរាត់នោះគឺមឡាអេកាត់ចុះពីលើមេឃមកមឡាអេកាត់ណាចុះមកហើយហើយមឡាអេកាត់ដែលចុះមកនេះគឺមានមុខសស្អាតដោយសារអ្នកនេះគឺអ្នកដែលមានជំនឿចង់និយាយថាចំណុចទី1ដែលនាវីនិយាយនេះគឺខ្ញុំអល់ឡោះដែលមានជំនឿមានអ្នកមានអ៊ីម៉ាននៅធ្វើអ៊ីបាដាចំពោះអល់ឡោះស្បានជាម្ចាស់ចឹងមឡាអេកាត់ដែលបណ្ដាមឡាអេកាត់ដែលចុះមកនេះគឺមុខទឹកមុខរបស់គាត់គឺសនាវីថាកាអានណាវូយូហុមអសាំមុខមាត់របស់មឡាអេកាត់នេះប្រៀបបានដូចជាព្រះអាទិត្យគឺស្អាតហើយមកជាមួយនឹងគឺយកកាហ្វាន់មកឲ្យស្រេចកាហ្វាន់នេះគឺកាហ្វាន់ដែលយកមកអំពីកាហ្វាន់អលយ៉ាណាមកពីឋានសួគ៌របស់អល់ឡោះជាម្ចាស់ហើយវ៉ាហានូតុនហើយនឹងគ្រឿងក្អោកដែលសម្រាប់យើងគេហៅថារុយនៅលើកាហ្វាន់ឬក៏លាបនៅក្នុងម្យ៉ាត់ដើម្បីឲ្យវាឃ្លុំក្លិនក្អោកនេះគ្រឿងក្អោកនេះគឺជាគ្រឿងក្អោកដែលក្អោកបំផុតគ្មាននៅឌុនយ៉ានេះគ្មានគ្រឿងក្អោកណាដូចទេនៅពីថាចាស់បន្តមកម្លាយកាត់នេះគឺគាត់អង្គុយឆ្ងាយពីអ្នកដែលនឹងស្លាប់នៅឆ្ងាយមកយោជបណ្ដាមឡៃកាត់នេះគឺអង្គុយឆ្ងាយមកយោជមកយើងមើលអត់ដឹងទេតែម្យ៉ាត់អាចឃើញម្យ៉ាត់ឃើញចឹងបានពេលខ្លះយើងទៅសិរាស់មយ៉ាត់ហ្នឹងមយ៉ាត់គាត់នៅធម្មតាយើងអីមយ៉ាត់ឯអ្នកដែលជិតស្លាប់ហ្នឹងណានៅធម្មតាតែពេលខ្លះអល់ឡោះឲ្យគាត់ឃើញហើយស្រេចតែយើងទីនៅជុំវិញហ្នឹងអត់ដឹងទេឃើញទេបន្តមកយើងមកទៀតស៊ុមម៉ាយូជីអ៊ូម៉ាឡាកុលម៉ោតអាឡៃសាឡាមបន្តមកម៉ាឡាកុលម៉ោតចុះមកចាំម៉ាឡាកាត់ដែលមកមុនហ្នឹងមិនម៉ាឡាកុលម៉ោតទេណាម៉ាឡាកុលម៉ោតបន្តមកចុះមកដល់ហ่ะព្រោះពេលវេលារបស់គាត់នាទីណាម៉ោងណានាទីណាគឺមិនអាចរំកិលផុតឬក៏មុននឹងក្រោយបន្តិចអត់បាននេះម៉ោងណាគឺម៉ោងនេះណាម៉ាឡាកាលម៉ូតបន្ទាប់មកម៉ាឡាកូនម៉ូតមកក៏អត់មានអង្គុយឆ្ងាយទេគឺអង្គុយអិនដរៈស៊ីហីគឺនឹងអង្គុយនៅនឹងក្បាលរបស់អ្នកដែលគាត់នឹងហូតយាវនឹងហើយនៅនឹងក្បាលនឹងតែម្ដងបន្ទាប់មកនិយាយថាបិចដល់ម៉ោងដែលត្រូវហូតហ្នឹងណាម៉ាឡាកាលម៉ូតបាននិយាយទៅព្រលឹងយ៉ាអៃអៃយ៉ាទូហាន់ណូសុតតៃយីបាឬក៏ណូសុលមុតម៉ៃណាអោប្រលឹងដែលជ្រះស្អាតអើយប្រលឹងរបស់អ្នកណាគឺអ្នកដែលមានជំនឿអោប្រលឹងដែលជ្រះស្អាតអើយអូខ្រូជីអ៊ីឡាម៉ៅហ្វីរ៉ាទីមីនឡោះវ៉ារីឌវ៉ានចូលអ្នកឯងចេញមកចេញទៅរកការសន្តោសប្រណីពីអល់ឡោះនិងការរីដពីអល់ឡោះហ៊ូសុបហានតាឡាការអន្ទងរបស់មឡាអ៊ីកាត់ទៅលើអ្នកដែលមានអីម៉ាន់ប្រលឹងរបស់អ្នកមានជំនឿនេះគឺទន់ភ្លន់ណាស់ចេញមកប៉ុន្តែចេញទៅរកសេចក្តីសន្តោសប្រណីពីអល់ឡោះហើយនឹងការរីដពីអល់ឡោះហ៊ូសុបហានតាឡាកលាពេលនេះណាប៊ីយើងមូហាម៉ាត់សាឡាមបានមានប្រសាសន៍ថាហ្វាតខរយូតាស៊ីលូកាម៉ាតាស៊ីរុលកតរូមិនហ្វីអស្សិកាណាប៊ីថាពេលហ្នឹងណាប្រលឹងដែលមឡាអេកាត់ឲ្យចេញមកនេះគឺចាប់ដើមធនណាចេញមកហើយប្រៀបបានដូចជាដំណក់ទឹកដែលហូរចេញមួយដំណក់មួយដំណក់អំពីឧបករណ៍ដាក់ទឹកបើពីពីងវាហូរមកយ៉ាងស្រួលបើពីផ្ទិលវាហូរមកជាមួយនេះជាការប្រៀបធៀបរបស់នប៊ីយើងមូហាម៉ាត់សាឡាមកស្រួលអញ្ចឹងហ្វាយ៉ាគូហ្សាហាអញ្ចឹងមានន័យថាពេលដែលចេញផុតម្លាយកាត់នេះគឺចាប់ប្រលឹងនឹងអត់ឲ្យរត់ទៅណាទេឃើញទេដល់មានរីវយ័តខ្លះទៀតថាពេលដែលចេញផុតនេះគឺម្លាយកាត់ដែលនៅលើមេឃ7ជាន់នៅលើដី7ជាន់នេះគ្រប់ម្លាយកាត់ទាំងអស់សលវ៉ាតឲ្យប្រលឹងរបស់ម្នាក់ដែលល្អនឹងឯងពេលថាសលវ៉ាតមកណាអីគឺទូអាសូមព្រះអល់ឡោះបានពូនឲ្យប្រលឹងដែលល្អនេះ
ចឹងចំណុចនេះយើងនិយាយថាបើសិនជាមនុស្សល្អទោះបីក្នុងស្ថានភាពណាក៏ដោយគឺនៅតែល្អហើយមានអ្នកដែលទៅឲ្យជាប្រចាំចឹងនាំគ្នាធ្វើល្អពេលដែលខ្លាចទីខ្ញុំអល់ឡោះដល់ពិតប្រកបកុំភ័យសម្រាប់មនុស្សលើដូនយ៉ានេះមិនកុំភ័យឲ្យសោះកុំថាលិនមិនសូវឯងមានតែអ្នកឯងប៉ុន្តែយើងជាអ្នកធ្វើអ៊ីបាដាតកុំបារម្ភឲ្យតែអ៊ីបាដាតនៅក្នុងខ្លួនមានអ្វីដែលអល់ឡោះប្រើយើងធ្វើហើយអ្វីដែលអល់ឡោះហាមគាត់យើងនាំគ្នាជាភាពអ៊ីនសាអល់ឡោះយើងខ្លាចទៅជាដោយអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ឯងបន្តមកទៀតពេលដែលម្លាយកាត់កាន់ព្រលឹងនឹងហើយនេះណាអត់លែងទេអត់មានព្រលែងព្រលឹងអត់ឯដាច់ខាតរកសូមបីតែហ្វីយ៉ាឌីតរ្វ៉ៃសូមបីណាមកប្រព្រឹកភ្នែកក៏មិនលែងព្រលឹងនឹងដែរឃើញទេដាច់ខាតអត់ព្រលែងព្រលឹងទេហើយបន្តមកក៏យកទៅកាហ្វាន់កាហ្វាន់ណាជាមួយនឹងកាហ្វាន់ដែលយកមកពីសូរ្យគរអំបញ្ញមិញនឹងឯងឃើញទេហើយមានទាំងគ្រឿងក្រអូបហានូតហើយដាក់ជាមួយថតចឹងហើយបានជាអល់ឡោះសុបហានតាឡាបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាតវ៉ាហ្វាត់ហ៊ូរូស៊ូលូណាវ៉ហុំឡាយូហ្វារីកូនមានន័យថារ៉ាសូលរបស់ពួកយើងកាលនេះគឺសំដៅទៅលើបណ្ដាម្លាយកាត់ម្លាកាល់ម៉ូតនឹងឯងម្លាយកាល់ម៉ូតនេះនឹងដកអញ្ញាវើបកុលណាហើយដល់ពេលវេលាហើយពួកវាគ្មានកាត់ពង្រើយកតាយឬក៏ធ្វើប្រហែលគឺកិច្ចការរបស់ពួកគេទេចឹងនិយាយថាម្លាយកាត់នេះគឺជាខ្ញុំរបស់អល់ឡោះដែលស្មោះត្រង់បំផុតអល់ឡោះប្រើនេទីណាម៉ោងណានេទីណាមិនអាចឲ្យលើសឬខ្វះដាច់ខាតនេះហើយដែលអល់ឡោះបានបញ្ជាក់ក្នុងកុរអានសូរ៉ាអ៊ាលអានអាមអាយ៉ាទី61ថាបណ្ដារ៉ាសូលរបស់យើងមានន័យសម្ដៅពពួកម្លាយកាត់នេះជាអ្នកដែលហូនយ៉ាវ៉ាអ្នកណាដែលដល់ពេលវេលាអល់ឡោះបញ្ជាមកគឺហូនហើយពួកគេគ្មានការធ្វើប្រហែលទេសំនួរសួរថាតើម្លាយកាត់ម៉ូតជាអ្នកដែលហូនយ៉ាវ៉ាឬក៏អល់ឡោះសុបហានឡាជាអ្នកហូនយ៉ាវ៉ាព្រោះតួនាទីនេះអល់ឡោះអ៊ីសិនឲ្យម្លាយកាត់នឹងបើសិនជាគ្មានការអ៊ីសិនបកុលការងារនឹងឲ្យទេដាច់ខាតម្លាយកាត់គ្មានសិទ្ធិហូនយ៉ាវ៉ាណាទេអញ្ចឹងហើយម្លាយកាត់ល្មោតសួរថាតើម្លាយកាត់ល្មោតនេះឈ្មោះអីម្លាយកាត់ល្មោតនេះគឺឈ្មោះគាត់ម្លាយកាត់ល្មោតនឹងឯងអត់មានឈ្មោះអីផ្សេងទេប៉ុន្តែសួរថាម្លាយកាត់ល្មោតនេះមានប្រមាណអ្នកព្រោះមានអ្នកខ្លះក៏សួរថាជាទួនបើបលើមួយមួយស្ដាប់មួយមួយមកកាល់ម៉ូតដកស្រួលហើយយកបើលេងខ្លះបលើខ្លះលេងយើងឃើញហើយនៅទុនយ៉ានេះយកសុំទៅអល់ឡោះជិះចុះមកផ្លេតជួនកាល1000អ្នកពេលតែមួយហ្នឹងឃើញកាលសម័យឆ្នាំណានោះដែលសមុទ្រស៊ូណាមីឃើញហ៎ប្រមាណ40អ្នកអ្នកខ្លះក៏ដាក់សំនួរជាចម្ងល់ណាម្ល៉េះកាល់ម៉ូតដកទាន់ហើយពួកច្រើនណាស់នេះណែអាហ្នឹងយើងគិតមកលើយើងបើយើងវិញយើងធ្វើវាកើតទេវាលឿនអញ្ចឹងយកថាម្លកលម៉ូតនេះយ៉ាងម៉េចបានវាដកលឿនអូហ្នឹងពេលខ្លះបលើខ្លះអមរាអាយសុំទៅអល់ឡោះឲ្យជៀសចោះយន្តហោះខ្លះមកយន្តហោះ 3-400 នាក់មកម្ដងអស់ក៏មានដែរក៏ដាក់សំណួរថាដកម៉េចលឿនម៉េចកុំគិតយកការគិតរបស់យើងក៏ប៉ុន្តែអូឡាម៉ាបានបកស្រាយថាម្លកលម៉ូតនេះជាឈ្មោះរបស់ម្លាយកាត់ដែលមានទួនាទីហូនយ៉ាវ៉ាតែគាត់មានកូនចៅរបស់គាត់ហ្នឹងម៉េចជួនកាលប្រឡែងអាកូនមកមួយមេចាំតែមើលទៅដាក់ទៅមានអីបាក់អញ្ចឹងដល់មកគឺដល់ហើយជាងកន្លែងនេះពេលដែលហូនយ៉ាវ៉ាហើយនេះក៏ដាក់ជាមួយនឹងរុំជាមួយនឹងកាហ្វាន់ដែលយកមកពីសូរ្យគរអានេះសម្រាប់ទៅលើខ្ញុំរបស់អល់ឡោះដែរល្អដែរល្អទេណាហើយគាត់ថាក្លិនរបស់គេហៅថាកាហ្វាន់នេះគឺក្រអូបជាងគ្រឿងក្រអូបអាឌុនយ៉ានេះក៏មានណាក្រអូបដល់ទេព្រោះយកពីសូរ្យគរមកបន្តមកម្លាយកាត់នេះគឺនាំយកពលឹងនេះឡើងទៅលើពលឹងដែលល្អនេះយកឡើងទៅលើហើយហើយរាល់ពេលដែលឆ្លងកាត់បណ្ដាម្លាយកាត់នៅតាមមេឃមួយជាន់មួយជាន់នេះណា
មឡាកាត់នឹងតែងតែសួរពពួកមឡាកាត់ដែលគ្មានទួនាទីមហោតនេះណាសួរថាជាព្រលឹងរបស់អ្នកណាពេលនេះពពួកមឡាកាត់ដែលមានទួនាទីញោមនាំព្រលឹងនេះឡើងទៅនេះថាជារបស់បុគ្គលឈ្មោះនេះព្រលឹងនេះព្រលឹងរបស់អ្នកនេះអ្នកនេះឈ្មោះដែលល្អដែលដាក់នៅលើទុនយ៉ាងនេះអញ្ចឹងម្នាក់គេទៅអើសុំពីអល់ឡោះឲ្យរហូតទៅដល់មេឃចុងបញ្ចប់ហើយមឡាកាត់ដែលមានទួនាទីនាំព្រលឹងទៅនេះសុំមឡាកាត់ដែលមានទួនាទីបើកទ្វារមាសនោះសុំបើកទ្វារដើម្បីយកព្រលឹងរបស់អ្នកនេះទៅពេលហ្នឹងរហូតទៅដល់គេហៅថាផុតខ្ពស់បំផុតកន្លែងមេឃដែលជាន់ទី7ខ្ពស់បំផុតហ្នឹងដែលគៀកទៅជួបនឹងអង្គអល់ឡោះសុភានតាឡាជាម្ចាស់ពេលនោះអល់ឡោះជាម្ចាស់បានបញ្ជាមកថាអុកទូប៊ូគីតាបអាប់ឌីហ្វីអ៊ីលលីជីនចូលអ្នកទាំងអស់គ្នាបញ្ជាតម្លៃកាត់ណាកត់ត្រាបញ្ជីរបស់ខ្ញុំអញម្នាក់នេះដែលស្លាប់នេះណានៅក្នុងបញ្ជីអ៊ីលលីជីនមានន័យថាបញ្ជីដែលនៅលើមេឃអ្នកមានជំនឿអ្នកដែលមានអ៊ីម៉ានធ្វើអ៊ីបាដាចំពោះអល់ឡោះព្រលឹងចូលឡើងទៅលើខុសពីអ្នកដែលអត់ធ្វើអ៊ីបាដាចំពោះអល់ឡោះយើងនឹងរំលឹកអ៊ីសាអល់ឡោះនៅពេលខាងមុខនេះខុសគ្នាខុសតាំងពីការធ្វើអ៊ីបាដាជាងវាសនាក៏ខុសគ្នាដែរតែស្លាប់គឺស្លាប់ដូចគ្នាតែនេះមិនអញ្ចឹងយើងគួរណាស់តែការស្លាប់ជាមិនផុតតែឲ្យវាសនានេះវាល្អកុំឲ្យវាសនាដែលស្លាប់ទៅហើយហ្នឹងគឺវេទនាកុំឲ្យសោះពេលនោះអល់ឡោះពីម្ចាស់បានបញ្ជាឲ្យគាត់មកវាហើយនេះក៏បញ្ជាមកថាអ៊ូអ៊ីឌូហ៊ូអ៊ីឡាលអាហ្វអ៊ីននីវ៉ាអាត់ទូហ៊ុំអាននីមីនហាខលកទូហ៊ុំវ៉ាហ្វីហាអ៊ូអ៊ីឌូហ៊ុំវ៉ាមីនហាអូគ្រីយ៉ាហ៊ុំតារ៉ាតានអូក្រាចឹងចូលអ្នកទាំងអស់គ្នាឲ្យព្រលឹងនេះមកដីវិញមកកន្លែងគូបូតវិញព្រោះអញបានសន្យាជាមួយមនុស្សលោកទាំងអស់ថាពីដីអញបង្កើតវាពីដីអញនឹងពេលដែលស្លាប់ទៅដីវិញនឹងពង្រោះវិញពីដីណាពេលស្លាប់ទៅវិញទៅជាដីហើយពេលពង្រោះវិញក៏ពង្រោះពីដីចឹងនេះជាបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលថាសន្យាជាមួយមនុស្សលោកទាំងអស់មឡក់ខ្លុកទាំងអស់បង្កើតពីដីជាពិសេសមនុស្សបន្ទាប់មកពេលស្លាប់ទៅដីវិញហើយចង់បញ្ចប់គឺពង្រោះពីដីមកវិញចឹងធាតុរបស់យើងគឺធាតុដីដែលអល់ឡោះជាម្ចាស់ទ្រង់បង្កើតមនុស្សមកពីធាតុដីប៉ុន្តែដាក់សំរួលសួរថាទេដូចម្ដាយឃើញនេះពលលិនកើតពីពោះម្ដាយរបស់លិនមកទាំងអស់ហ្នឹងមិនចឹងយើងតគ្នានេះជាមូលហេតុទេតែធាតុពិតគឺអល់ឡោះបានតាមរយៈម្ដាយរបស់យើងអល់ឡោះបង្កើតយើងមកបន្តគ្នាចឹងមកប៉ុន្តែធាតុពិតគឺអល់ឡោះស្អាងជាម្ចាស់តែមួយគត់គឺជាអ្នកដែរដែលបង្កើតយើងពីធាតុដីនេះឯងពេលដែរបញ្ជូនយវាមកដល់ដីវិញនេះរស់នឹងចូលទៅក្នុងពលិនទៅក្នុងបដិនដែលស្លាប់ទៅហើយនេះត្រង់នឹងហើយបានជាហើយទេរបស់នប៊ីយើងជាពិសេសនៅក្នុងហាឌីសនេះក៏បង្ហាញប្រាប់ថាមយ្យិតពេលដែលយើងដើរចេញពីកូវតដែលយើងកូវតហើយនេះណាមយ្យិតនេះគឺឮសម្រាប់ជើងហ្វាអ៊ីននហ៊ូយេស្មាខហ្វណានីអានីអស្ហាប៊ីគឺវាបានឮសម្រាប់ជើងអ្នកដែលទៅកូវតវាចឹងឲ្យតែយើងកូវតហើយចេញផុតញាវ៉ាអឡាដាក់មកវិញហើយពេលហ្នឹងឯងគេពេលស៊ីសងនេះដាក់មកវិញហើយដល់ដាក់មកវិញហ្នឹងឮសម្រាប់ជើងអ្នកដែលដើរចេញពីកូវតហ្នឹងឯងឯនេះឮសម្រាប់ជើងប៉ុន្តែសួរថាជួយគ្នាបានទេអត់ទេរៀងខ្លួនឯងឃើញទេម្ដាយក៏មិនអាចជួយបានជួយកូនបានកូនក៏មិនអាចជួយម្ដាយបានប្ដីក៏មិនអាចជួយប្រពន្ធបានប្រពន្ធក៏មិនអាចជួយប្ដីបានដែរឃើញទេអញ្ចឹងអ្នកធំក៏មិនអាចជួយអ្នកតូចក៏មិនអាចជួយអ្នកធំបានដែរអញ្ចឹងពេលវេលានោះហើយដែលយើងទាំងអស់គ្នាគួរគិតបកមកវិញថាចុះបើមានអ្នកមកអាងថាធ្វើតាមលិនទៅហើយវាខុសវាអឡោះប្រើយើងធ្វើតាមដែរឬក៏អត់ព្រោះពេលទៅក៏ជួយយើងអត់បានទេ
ឃើញទេអញ្ចឹងប្រយ័ត្នកន្លែងនេះជំនឿត្រវះអាហើយគិតអាហើយការប្រតិបត្តិឯងប្រសិនបើវាមិនមែនជាបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នប៊ីទេអ្នកដតីមកអះអាងកុំទទួលយកមិនព្រោះគាត់មិនអាចជួយយើងបានទេគាត់ជួយខ្លួនគាត់រួចអត់អានេះសំណួរនឹងសោះគាត់សុខខ្លួនឯងអ្នកណាធ្វើអ្នកនឹងបានអ្នកណាប្រឹងអ្នកនឹងបានហើយអ្នកណាធ្វើតាមសុណ្ណះរបស់នប៊ីបានតាមសុណ្ណះរបស់នប៊ីតែបើសិនតែយើងអត់ធ្វើតាមសុណ្ណះរបស់នប៊ីអានឹងវាទាល់តែយើងមានម្ចាស់មួយផ្សេងតែធៀបពិតយើងវិលទៅរកអល់ឡោះជាម្ចាស់នេះឃើញទេអញ្ចឹងនប៊ីបានបន្តទៀតថាអូនឹងនប៊ីបានបន្តទៀតថារស់របស់វានឹងគឺចូលក្នុងពលឹងហើយវាលឺសំឡេងនៅពេលដែលមិត្តភ័ក្ដិរបស់វាដើរចេញពីក្បួននឹងឯងពេលនឹងម្លាយកាត់ពីអ្នកមកដល់ហើយយើងហៅថាម៉ាន់កូរ៉ុនណាមកដល់ហើយដល់ពេលមកដល់នេះគឺថាអំណាចគេហៅថាឲ្យធម្មតាអ្នកដែលកាន់តួនាទីសម្រាប់សួរចម្លើយមិនមកដល់ញញឹមដោយលិនញញឹមចឹងណាមកដល់កាចនេះធម្មតាឬចឹងកាចអ្នកកាន់តួនាទីហ្នឹងចឹងក៏បញ្ជាឲ្យមយិតហ្នឹងឡើងអង្គុយហើយមយិតហ្នឹងឡើងអង្គុយហើយបើយើងយកខួរក្បាលរបស់យើងទៅគិតមិនដាក់លៀងលហាត់យើងឃើញហ្នឹងអ្នកដែលតក់តក់ធ្លាប់ចុះទៅលៀងលហាត់ឃើញណាដាក់មកពេញមកខ្លួននេះមយិតហ្នឹងអត់ធ្វើឲ្យលឹះទេមកល្មមញាត់ចូលទៅហើយបើយើងយកមកគិតថាអង្គុយយ៉ាងម៉េចបើវាងើបមិនរួចដាក់មកថានេះការងាររបស់អល់ឡោះព្រោះពេលដែលយើងស្លាប់ទៅនេះគេឲ្យឈ្មោះអាឡាំបារាហ្សខគឺភពមួយផ្សេងទៀតដែលយើងដឹងអត់បានទេចឹងអល់ឡោះថាម្លាយកាត់នឹងឲ្យអង្គុយគឺមួយយ៉ាងទៅឡើងអង្គុយចាប់ដើមសួរមាន់រ៉ាប់ប៊ូកាសំណួរទី1ណាម្ចាស់របស់ណាឯងហ្វាយ៉ាកូលរ៉ាប់ប៊ីអល់ឡោះម្ចាស់របស់ខ្ញុំគឺអល់ឡោះអានេះអ្នកមានជំនឿឆ្លើយរួចហើយអ្នកខ្លះថាប៉ុណ្ណឹងសោះចាំទៅនឹងទីអីអេយើងគិតមើលមើលកណ្ដាខ្យល់ភ្លៀងមេឃពេលខ្លះជួបពលឹងអីផ្សេងផ្សេងអ្នកខ្លះបាត់កម៉ាឲ្យរត់ភ័យណាអានឹងនៅលើផងហើយចាំតម្រាអនុម្នាក់ឯងនៅក្នុងលង្កិតប៉ុន្មានអត់ប្រកែបានទេកុំប្រកែឲ្យសោះហើយមិនឯងដាក់សំណួរមួយទេថាចំឡាយកាត់សួរជាភាសាអីចុះណែភាសាអារ៉ាប់ថាអញ្ចឹងលិនអត់ចេះភាសាអារ៉ាប់អត់ទេថ្ងៃនឹងចេះចេះទេអត់ប៉ុន្តែបើរៀនវាឥឡូវទៅអល់ហាំទៅល្អហើយនេះអញ្ចឹងភាសាអារ៉ាប់ភាសាកូរ៉ានភាសាដល់អល់ឡោះលើកដំកើងអញ្ចឹងសូមបីតែនៅកូបូតក៏អល់ឡោះសួរម្លាយកាត់ជាភាសាអារ៉ាប់ដែរអមឡាយកាត់សួរក៏ជាភាសាអារ៉ាប់ដែរប៉ុន្តែនឹងចេះពីព្រោះប្រសិនបើសួរហើយយើងអត់យល់ហើយអល់ឡោះម្លាយកាត់ធ្វើបាបម្លាយកាត់ហ្សលាមហើយអត់ទេត្រូវយល់តែឆ្លើយរួចមិនរួចជារឿងរបស់ជេអញ្ចឹងអានេះសម្រាប់អ្នកដែលមានជំនឿក៏ថាម្ចាស់របស់ខ្ញុំគឺអល់ឡោះហ្វាយ៉ាកូលានីឡាហូម្លាយកាត់សួរទៀតថាម៉ាឌីលូកាចុះសាសនារបស់ឯងសាសនាអីហ្វាយ៉ាកូលូឌីនីអលអ៊ីស្លាមសាសនារបស់ខ្ញុំសាសនាអ៊ីស្លាមហ្វាយ៉ាកូលានីម៉ាហាザរុជុលឡាឌីប៊ូអ៊ីសាហ្វីគុំអាចបរោះដែលគេតែងតាំងមកឲ្យដឹកនាំណែនេះជាណាហ្វាយ៉ាកូលហ៊ូវ៉ារ៉ាស៊ូលុលឡោះសលឡាឡៃសាឡាំនោះគឺជារ៉ាស៊ូលរបស់អល់ឡោះស្វាជាម្ចាស់អញ្ញេឆ្លើយរួចហ្វាយ៉ាកូលានីឡាហូម៉ាអាម៉ាលូកាអញ្ចឹងម្លាយកាត់ពីសួរទេថាមើលឯងទង្វើរបស់ស្អីខ្លះនៅទុនយ៉ានេះហ្វាយ៉ាកូលបរោះនេះឆ្លើយថាកោរ៉ាទុលគីតាបអល់ឡោះហ្វាអាមន្តូប៊ីវ៉ាសដាក់ទូណែមានថាខ្ញុំបានអានគិតាបរបស់អល់ឡោះខ្ញុំមានជំនឿខ្ញុំជឿជាក់នឹងគិតាបរបស់អល់ឡោះអនុវត្តតាមទាំងអស់ហ្វាយ៉ាកូលូមាន់រ៉ាប់ប៊ូកាម្ដងទៀតលើកសារក្រោយម្ដងទៀតអានេះជាចំណុចចុងក្រោយសួរតដែរម្ដងទៀតអញ្ចឹងចំណុចនេះមិនយើងមើលមើលនៅពេលដែលអល់ឡោះសួរមាន់រ៉ាប់ប៊ូកានរណាជាម្ចាស់របស់ណែឯងបើយើងចង់ឆ្លើយថាម្ចាស់របស់យើងគឺអល់ឡោះយើងដាក់សំណួរសួរថាបើសិនជាម្ចាស់របស់យើងអល់ឡោះតើយើងធ្វើតាមអល់ឡោះហើយឬនៅនេះ
បើសិនជាបើធ្វើតាមអល់ឡោះទេយើងឆ្លើយថាម្ចាស់របស់លន់អល់ឡោះខុសហើយចឹងទាល់តែកែអ្វីដែលយើងមានកំហុសថាយើងទៅពិតជាទទួលស្គាល់អល់ឡោះជាម្ចាស់ហើយដែរបើយើងពិតជាទទួលស្គាល់អល់ឡោះជាម្ចាស់ត្រូវធ្វើនៅអ្វីដែលអល់ឡោះប្រើហើយហាមកុំធ្វើនៅអ្វីដែលអល់ឡោះហាមគាត់អានឹងឲ្យយើងទទួលស្គាល់អល់ឡោះជាម្ចាស់មិនមែនវានៅត្រឹមតែកាលីម៉ាឡាអ៊ីឡាហ៊ីឡាឡោះឬក៏អាស្ហាដុអ៊ឡាអ៊ីឡាហ៊ីឡោះមូហាំម៉ាឌុររ៉ាស៊ូលឡោះតែប៉ុណ្្នឹងទេមានតែកាលីម៉ាហ្នឹងចឹងកាលីម៉ាហ្នឹងហើយដែលយើងទទួលស្គាល់ប៉ុន្តែអ្នកដែលឲ្យថាហ្នឹងគឺប្រើឲ្យយើងធ្វើអីខ្លះសម្រាប់យ៉ាងបួហ្សាកាតមានលុយទៅធ្វើហាជីត្រូវទៅធ្វើហាជីធ្វើល្អចំពោះឪពុកម្ដាយអ្នកចិត្តខាងធ្វើល្អរស់នៅអ៊ីបាដាតយ៉ាងម៉េចយ៉ាងម៉េចអល់ឡោះប្រើទាំងអស់តាមរយៈរ៉សូលរបស់អល់ឡោះជាម្ចាស់យើងត្រូវប្រនិតអានឹងឡើងវិញថាមិនត្រឹមតែទទួលថាអល់ឡោះជាម្ចាស់របស់លិនប៉ុន្តែទង្វើដែលអល់ឡោះហាមយើងនៅតែប្រព្រឹត្តហើយអ្វីដែលអល់ឡោះប្រើឲ្យធ្វើយើងមិនបានធ្វើអានឹងមិនហៅថាទទួលស្គាល់ម្ចាស់ទៅពេញលិញទេចំណុចទី1ដែលយើងត្រូវពិចារណាទី2នៅពេលដែលសួរថាណាណាអានសាសនារបស់ណៃសាសនាអីសាសនាអ៊ីស្លាមចឹងសាសនាអ៊ីស្លាមដែលយើងមិនមែនមានត្រឹមតែនៅនឹងមាត់យើងទេសាសនាអ៊ីស្លាមនេះគឺសាសនាអ៊ីស្លាមដែលអល់ឡោះរីដោឲ្យតាមរយៈរ៉ាសូលរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់តើយើងធ្វើសាសយើងយកមកប្រតិបត្តិសាសនាអ៊ីស្លាមតាមអ្វីដែលអល់ឡោះនិងនប៊ីធ្វើឲ្យមើលឬក៏អត់ឬក៏វាមានតែឈ្មោះតែយើងធ្វើផ្សេងពីអ្វីអ៊ីស្លាមក៏ប្រែនេះជាសំណួរដែលមិនតដាក់ដល់ខ្លួនឯងបើវាមិនមាននៅក្នុងសាសនាអ៊ីស្លាមហើយយើងយកមកធ្វើយថានៅសាសនាអ៊ីស្លាមអត់ទេត្រូវឲ្យច្បាស់ទីថ្ងៃក្រោយថាងសាសនារបស់សាសនាអ៊ីស្លាមអល់ឡោះបង្ហាញបញ្ជីមកមែនទេពួកឯងមិនធ្វើតាមសាសនាអ៊ីស្លាមហ្នឹងប្រយ័ត្ននេះជាចំណុចដែរពិចារណាមួយទៀតនៅពេលដែលគេសួរថាណាគេឬក៏បុគ្គលណាដែលអល់ឡោះបានបង្កើតនៅក្នុងតែងតាំងខ្លួនឯងឯងឆ្លើយថារ៉ាសូលរបស់គឺមូហាម៉ាត់ឬក៏រ៉ាសូលអល់ឡោះប៉ុន្តែសួរថាយើងធ្វើតាមរ៉ាសូលហើយឬនៅពីថាទទួលស្គាល់ថារ៉ាសូលបន្តតែយើងធ្វើតាមអ្វីដែលរ៉ាសូលបង្កប់ប្រាហើយយើងត្រូវឈប់នៅអ្វីដែលរ៉ាសូលហាមគាត់អានេះបាននិយាយថាយើងទទួលស្គាល់រ៉ាសូលមិនចឹងមិនតយើងឧទាហរណ៍សាមញ្ញមួយប្រសិនបើយើងក្នុងនាមជាគ្រួសារមួយដែលតូចដែលមិនតបងប្អូនទាំងអស់គឺមានគ្រួសារដូចគ្នាបើសិនជាយើងថាយើងពុករបស់លិននេះឈ្មោះនេះឈ្មោះនេះគាត់ជាអ្នកដែលបំភ្លឺបង្ហាញលិនចឹងវាតតែយើងធ្វើតាមឪពុករបស់យើងបានយើងហៅថាឪពុករបស់ហើយភ្លឺបង្ហាញហើយចុះបើយើងថាឪពុកបំភ្លឺផ្លូវនេះហើយយើងបែរទៅធ្វើផ្លូវនេះហើយថានេះជាបញ្ជារបស់ឪពុកដែរមិនត្រូវហើយលាក់ជាមួយអល់ឡោះមិនបានចឹងសូមពិនិត្យឡើងវិញចំពោះចំណុចនេះព្រោះអល់ឡោះនឹងសួរសួរទាំងអស់មិនអ្នកមានអ៊ីម៉ានឆ្លើយរួចហើយសួរនេះមិនមែនថាឥឡូវកសាក់មួយគេសួរទេអត់ទេអើមេភូមិគេសួរទេអត់ទេអាកំគេសួរទេអត់ទេត្រូវដូចគ្នានឹងដូចគ្នាទាំងអស់តួនគេសួរទេអត់ទេសួរទាំងអស់គ្មានណាមួយរួចទេតែអ្នកដែលគ្មានអ៊ីបាដាឆ្លៃរួចប៉ុណ្្នឹងតែអូប៉ុណ្្នឹងទេអញ្ចឹងនៅពេលដែលអល់ឡោះជាម្ចាស់បានសួរសំណួរទាំងអស់នេះហើយម្លាយកាត់របស់អល់ឡោះជាម្ចាស់បានសួរសំណួរទីឲ្យនេះដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានអំពីអ្នកដែលមានជំនឿឆ្លៃរួចនៅក្នុងបទូរបស់អល់ឡោះថាយូសាប់ប៊ីតុលឡោហុលឡាឌីណាអាមានូប៊ីលកោលិសាប៊ីតហ្វីលហាយាតិឌុនយ៉ាមានន័យថាអល់ឡោះជាម្ចាស់ទ្រង់បានឲ្យអ្នកដែលមានជំនឿនឹងគឺមានលំនឹងនៅក្នុងសម្ដីរបស់គាត់ដល់ពិតប្រកបនៅក្នុងជីវិតឌុនយ៉ានេះអញ្ចឹងមានន័យថាពេលដែលគាត់មានអ៊ីម៉ានអីពិតប្រកបដល់ថ្ងៃដែលត្រូវគេសួរអត់មានការភ័យទេព្រោះគាត់មានគេហៅថាអីអាម៉ាល់នៅក្នុងខ្លួនមានអីត្រូវភ័យដូចយើងនៅឌុនយ៉ាវិញហេតុអីបានអ្នកខ្លះភ័យខុសពីមនុស្សធម្មតាព្រោះគាត់ដឹងតែខ្លួនគាត់វាអត់មានអាម៉ាល់នៅក្នុងខ្លួនអញ្ចឹងខ្លាចស្លាប់ណាស់
ប៉ុន្តែសួរយើងចេញជាតិផុតបានទេអត់ទេដែលឡើយអ្នកមានអ៊ីម៉ាន់ណានឹងដោយសារឯងពួកគេដឹងថាសេចក្តីស្លាប់នឹងមកដល់ហើយគេមានដើមទុនរបស់គេគេធ្វើរហូតអត់មានអីខុសហើយគេបោះបង់នៅអ្វីដល់លះហាមគាត់ចឹងគេមានដើមទុនរបស់គេអត់សូវភ័យទេមិញហើយយើងសង្កេតមើលចុះអ្នកខ្លះឈឺតែថ្មិញឯងដល់វៀតណាមបាត់ខ្លាចពេកតែថាឈឺថ្មិញក៏ងប់ដែរវើយអានេះដូចគ្នាត្រូវឈឺថ្មិញក៏ស្លាប់ដែរប៉ុន្តែមិនត្រូវវាត្រូវភ័យពេកណាដល់ភ័យពេកចឹងអត់មានអារម្មណ៍ទប់កន្លែងណាមួយទេចឹងកន្លែងនេះប្រសិនបើយើងច្បាស់ជាអ្នកដែលមានជំនឿពិតប្រាកដយើងដឹងនៅសេចក្តីស្លាប់នឹងមកដល់ដូចគ្នាគឺប៉ុន្តែអ្វីដែលទប់យើងរបស់យើងគឺយើងមានប៉ះឡារបស់យើងដែលយើងធ្វើនេះឯងហ្វាយ៉ាគូលពេលនឹងនបីបានបន្តទៀតថាដល់ពេលដែលសួរលើកទី2អ្នកណាម្ចាស់របស់ណាឯងក៏ឆ្លើយបានដោយធម្មតាហើយអស់ហើយនោះក៏ម្លាយកាត់នឹងអត់ទៅបានម្លាយកាត់បានថាហ្វាអ្វរីស៊ូហ៊ូមីណាល់យ៉ាណាចូលអ្នកទាំងអស់គ្នាបញ្ជាមកលើម្លាយកាត់ណាក្រាលកំរាលឲ្យខ្ញុំរបស់អញម្នាក់នេះពីឋានសួគ៌មកហើយមកចឹងទៅទួលនិមិត្តវិធានសួគ៌នៅក្នុងកវតហើយឆៃមិនតាន់ដល់ថ្ងៃកិយាមាត់ទេណាវ៉ាល់ប៊ីស៊ូហ៊ូមីណាល់យ៉ាណាហើយចូលពាក់សំលៀកបំពាក់ឲ្យវាយកវិធានសួគ៌មកវ៉ាហ្វតាហ់លាហ៊ូបាបានអ៊ីលាល់យ៉ាណាហើយបើកទ្វារឲ្យវាឃើញឋានសួគ៌ហើយទៅកន្លែងមាននៅកន្លែងណាហើយស្រាប់ក៏ល่ะនប៊ីតោទីថាហ្វយ៉ាទីហ៊ីមីនរូហ៊ីហាវ៉ាទីប៊ីហាវ៉ាយុសហ៊ូលាហ៊ូហ្វីកបរីហ៊ីមាត់ដលបសតពេលហ្នឹងគេហៅថារសជាតិនៃសូរ្យគរណ៍ណាបានមកដល់រសរបស់គាត់ហើយក្លិនក្រអូបដែលគ្មានអីដូចហើយគូពររបស់គាត់ទៅជាទូលាយរហូតដល់មើលមកយោជភ្នែកក្នុងពេលដែលយើងដាក់មួយយ៉ាត់ចូលមិនប្រមាណ1ម៉ែត្រជាង2ម៉ែត្រអស់ហើយមិនអញ្ចឹងតែពេលហ្នឹងអល់ឡោះឲ្យគូពរទូលាយរហូតដល់មើលគេហៅថាមើលមកយោជភ្នែកហ្នឹងនេះជានិមិត្តដែលខ្ញុំអល់ឡោះដែលធ្វើល្អចំពោះអល់ឡោះជាម្ចាស់បន្តមកទៀតអត់តាន់ចប់ទេក៏មានរូបមួយផុសនៅខាងមុខមួយយ៉ាត់ហ្នឹងមុខល្អរយលុនហុសនុលវៃជីហុសនុសៀបៃជីបុរិះមុខក៏ស្អាតសំលៀកបំពាក់ក៏ស្អាតហើយក្លិនក៏ក្រអូបមកឈរពីមុខមួយយ៉ាត់ហ្នឹងហ្វាយ៉ាគូលអាប់ស៊ីរប៊ីលឡាឌីយ៉ាសុររូកាអាប់ស៊ីរប៊ីរីដោអប៊ីរីដវ៉ានីឡាហ៊ីរីដវ៉ានីមីនអឡោះរូបហ្នឹងបាននិយាយមកកាន់មួយយ៉ាត់ហ្នឹងថាខ្ញុំសូមផ្ដល់ដំណឹងរីករាយឬក៏សូមស្វាគមន៍អ្នកនៅអ្វីដែលអ្នកឯងបានចង់បានដែលរីករាយបំផុតនោះហើយខ្ញុំក៏សូមផ្ដល់ដំណឹងរីករាយដល់អ្នកនៅអំពីអ្វីដែលអ្នកទទួលបាននៃការរៀនដល់ព្រះអម្ចាស់ជាម្ចាស់វយន្នាទិនហ្វីហាណៃមុនវមុកីមុនហើយនឹងទទួលបាននៅឋានសួគ៌ដែលជាគេថាក្នុងឋានសួគ៌នោះគឺមានណៃមគេហៅថាអ្នកម៉ាត់ផ្សេងអ្វីដែលយើងចង់បានគឺមានទាំងអស់ហើយស្នាក់នៅទីនោះជាអមតៈពេលហ្នឹងរូបនឹងបន្តទៀតថានេះគឺជាថ្ងៃដែលអ្នកទាំងអស់គ្នាដែលអ្នកឯងដែលរូបអ្នកឯងនេះត្រូវបានគេសន្យាថ្ងៃនេះរូបនឹងបាននិយាយទៅកាន់មួយយ៉ាត់ហ្នឹងណាពេលហ្នឹងមួយយ៉ាត់បាននិយាយថាខ្ញុំក៏សូមផ្ដល់ដំណឹងរីករាយដល់អ្នកឯងឬក៏ជូនពរអ្នកឯងបានល្អដែរប៉ុន្តែខ្ញុំសូមសួរថាអ្នកឯងជាអ្នកណាមួយយ៉ាត់ហ្នឹងសួរទៅរូបហ្នឹងជារូបនឹងឆ្លើយសួរទៅរូបនោះថាអ្នកឯងជាអ្នកណាមុខមាត់របស់អ្នកឯងក៏ស្អាតហើយអ្នកឯងមកនេះដូចជាមិនមែនយករឿងអាក្រក់មកទេគឺយករឿងល្អមកពេលហ្នឹងរូបនឹងបាននិយាយថាអានាអាមលូកាសូលីខ្ញុំនឹងហើយជាអាម៉ាល់ល្អរបស់អ្នកឯងអ្នកឯងធ្វើនៅទុនយ៉ាងនេះចឹងអាម៉ាល់ល្អដែលយើងធ្វើនេះមិនឯងម្ដងបន្តិចម្ដងបន្តិចនេះវានឹងទៅជារូបមួយបង្ហាញចំពោះមុខយើងនឹងឯងអាម៉ាល់ដែលយើងធ្វើហ្នឹងចឹងមានន័យថាកុំធ្វើអាក្រក់ធ្វើឲ្យល្អតិចក៏ដោយ
មួយថ្ងៃបានតិចមួយថ្ងៃបានតិចវាទៅជារូបរាងមួយដែលល្អចំពោះមកយើងហើយគាត់រូបរាងនោះក៏បាននិយាយបន្តទៀតថាខ្ញុំសុំស្បត់នឹងអល់ឡោះជាម្ចាស់ចុះថាអ្នកឯងកាលនៅទុនយ៉ានេះគឺធ្វើល្អនេះគឺប្រញាប់ក្នុងការធ្វើល្អហើយបើធ្វើអាក្រក់វិញគឺចង្អៀតក្នុងការមានន័យថាមិនចង់ធ្វើទេអំពើម៉ាស៊ីនហ្នឹងអញ្ចឹងនេះហើយគឺជាអ្វីដែលអល់ឡោះបានផ្ដល់ផលឲ្យអ្នកឯងអញ្ចឹងទ្វារពេលហ្នឹងក៏ទ្វារនរកាទ្វារសុគតហ្នឹងក៏បានបើកហើយទ្វារនរកាហ្នឹងក៏បានបើកក៏មិនតែអ្វីដែលបុគ្គលនេះទទួលបានគឺនិមត្តពីសុគតរបស់អល់ឡោះសុបហានាហ៊ូវតាឡាពេលដែលទទួលបាននិមត្តដូចនេះអញ្ចឹងបុគ្គលដែលស្លាប់នេះបាននិយាយទៅកាន់អល់ឡោះជាម្ចាស់ថារ៉ាប់ប៊ីអោម្ចាស់របស់ខ្ញុំអាយិលគីយ៉ាមិសាអាសូមទ្រង់ប្រញាប់ឲ្យដល់ថ្ងៃគីយ៉ាមាត់មកឃើញទេអរជាអ៊ូអ៊ីឡាអាហ្លីវ៉ាម៉ាលីដើម្បីខ្ញុំប្រញាប់ទៅជួបគ្រួសាររបស់ខ្ញុំហើយនឹងទ្រព្យសម្បត្តិឬអ្វីៗដែលទ្រង់ត្រៀមទុកឲ្យខ្ញុំដែរហ្វយូកលូឡាហូអូស្គុនចូលអ្នកស្នាក់នៅទីនេះឬក៏ទទួលបានរសជាតិនិមិត្តរបស់អល់ឡោះជាម្ចាស់ចាប់ពីពេលនេះតចុះនេះគឺជាអ្វីមួយដែលនបីយើងមូហាំម៉ាឌុនសសឡាមបានបញ្ជាក់អំពីជីវិតឬក៏រសរបស់អ្នកដែលល្អគឺដូចនេះឯងនៅក្នុងហាឌីសខ្លះទៀតគឺបង្ហាញប្រាប់ថារសរបស់អ្នកដែលស្លាប់ដោយអល់ឡោះថាឲ្យស្នាក់នៅទីនេះចុះនៅក្នុងកូវូតនេះអញ្ចឹងមានរាវយត្តខ្លះបង្ហាញថាព្រលឹងនេះត្រូវបានអល់ឡោះជាម្ចាស់ឲ្យទៅជារូបរាងសត្វមួយដែលទទួលនៅហូបផ្លែឈើពីសុគតនៅរងចាំរហូតដល់ថ្ងៃទីយ៉ាម៉ាត់មានរាវយត្តខ្លះការបង្ហាញដូចនេះឯងអញ្ចឹងយើងសរុបសេចក្តីមកវិញថាចំពោះចំណុចទី1នេះព្រលឹងរបស់មនុស្សទី1នេះដកក៏ស្រួលហើយអ្វីដំណើរការរហូតដល់ចុងបញ្ចប់ដោយរៀបរាប់អំបញ្ញវិញដកស្រួលប៉ុណ្្នឹងហើយនឹងណានាប៊ីថាអិនសកររតុអិនលម៉ោទុលសកររតមានន័យថាសេចក្តីស្លាប់នេះគឺវាឈឺចាប់បំផុតមានន័យថាចង់សំដៅទៅលើថាខ្ញុំអល់ឡោះដែលល្អប៉ុណ្្នឹងហើយណាក៏ការហូតញ៉ាវនេះឈឺណាស់នាប៊ីថាឈឺយើងគិតមើលព្រោះយើងដូចនិយាយអញ្ញមិញថាអ្នកដែលទៅហើយមិនដែលមកប្រាប់វិញថាឈឺមិនឈឺទេប៉ុន្តែអ្វីដែលនាប៊ីបញ្ជាក់ប្រាប់ថាឈឺណាស់គឺសេចក្តីស្លាប់នេះយើងឃើញជាស្ដែងមេតោបងប្អូនអ្នកខ្លះក៏តន់នៅចាំមួយយ៉ិតរហូតដល់ចាំអ្នកឈឺរហូតដល់ប្រឡាំងណាពេលខ្លះយើងឃើញគាត់បែកយឺថ្ងាស់មួយយ៉ិតណាបែកយឺថ្ងាស់ពេលខ្លះមានកម្រើកទាញដៃទាញជើងវាជាអាឡាម៉ាត់នៃការឈឺចាស់យើងសូមពីអល់ឡោះជាម្ចាស់គឺយើងជៀសមិនផុតដូចគ្នាប៉ុន្តែកាលណាយើងមានអាម៉ាល់គឺវាធូរប៉ុន្តែទន្ទឹមនឹងធូរក៏នាប៊ីថាឈឺចាប់ដែរនាប៊ីលោកដូចជាស្លាប់3ដងងើបមកស្រោចទឹកទៅដឹងខ្លួនមកវិញងើញមកស្រោចទឹកក៏ដឹងខ្លួនវិញរហូតដល់បាត់បុលាំងធ្ងន់ធ្ងរណាស់មិនជារឿងមួយស្រាប់